សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងខ្ញុំបាទសំចម្រើនស្តីពីមេរៀន Microsoft Office 2010ហើយថ្ងៃនេះខ្ញុំលើកយក Microsoft Office Word 2010មកនិយាយស្តីពីការកំណត់ style និង theme អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចូលទៅក្នុងកម្មវិធី Word ទាំងអស់គ្នាបាទលោកអ្នកជាទូទៅនៅពេលដែលធ្វើការងារជាទូទៅតែងតែគិតថាចង់ធ្វើការងារដែលមានលក្ខណៈលឿនរហ័សហើយតាន់ចិត្តតាន់សភាពការសម្រាប់ដើម្បីឲ្យការងារកាន់តែលឿនលោកអ្នកត្រូវតែរៀបចំទៅលើ style និង theme ហើយមេរៀនមុនមេរៀនទី16ខ្ញុំនិយាយពី style ហើយ style ទៅលើ font មានន័យថាខ្ញុំនិយាយពីរបៀបចង font នៅក្នុងមេរៀននេះខ្ញុំនិយាយពី theme អញ្ចឹងមិនទៅហៅថា themeអញ្ចឹងពាក្យថា theme មួយម៉ាត់នៅក្នុងនេះគឺមានន័យថាជាផ្ទាំងទាំងអស់នៅក្នុងកម្មវិធី Word ដែលយើងកំណត់ឧទាហរណ៍ថាមកក្នុង1 page ឬក៏2 page នៃអត្ថបទរបស់យើងគឺយើងមានគំរូទម្រង់ទាំងអស់ហ្នឹងមានតាំងពី font style មានតាំងពីពណ៌ទៅលើផ្ទៃទៅលើអីផ្សេងផ្សេងណាហ្នឹងគេហៅថាសរុបរួមទៅគេហៅថា theme អញ្ចឹងខ្ញុំញែកមួយមួយមកវិញយើងនិយាយពីទៅលើ style ចំណុចតាក់ទងដែលគេនិយាយថា theme មួយម៉ាត់គឺសំដៅទៅលើ style នេះមួយសំដៅទៅលើ paragraph នេះមួយហើយសំដៅទៅលើ font ហើយនឹង font size ហើយមួយទៀតទៅលើ layout ដែលគេនិយាយថា theme នេះtheme សម្រាប់យើង edit សម្រាប់យើងដាក់ពណ៌ដាក់អីយ៉ាងអញ្ចឹងនៅពេលដែលយើងរៀបចំទៅលើ layout នេះបានហើយទៅលើ theme នេះបានហើយងាយស្រួលសម្រាប់យើងនៅពេលដែលយើងកែខ្លឹមសារខណៈ copy paste ទៅលើ theme ដែលយើងមានស្រាប់ហ្នឹងគឺយើងអាចយកមកប្រើប្រាស់បានហើយយើងអាចដូរពណ៌បានដែរយ៉ាងងាយស្រួលបំផុតតោះកុំឲ្យខាតពេលអញ្ចឹងតាក់ទងជាមួយនឹង theme នោះគឺយើងត្រូវកំណត់ទៅលើ style នេះមួយឲ្យបានរួចរាល់សិនអញ្ចឹងកាលពីមេរៀនមុនខ្ញុំបានបង្ហាញពីរបៀបកំណត់ style ឲ្យសម្រាប់ជាភាសាខ្មែរហើយថ្ងៃនេះខ្ញុំលើកជាភាសាអង់គ្លេសវិញដែលយើងយកមកដូរ font ដូរ style ហើយចូលទៅក្នុង theme ដើម្បីចូលទៅក្នុង theme update ទៅលើខ្លឹមសារនឹងបានយើងចូលទៅក្នុង layout រួចហើយចូលទៅក្នុង theme ហើយទៅលើ theme នេះវានឹងប្រែប្រួលវានឹងប្រែប្រួលទៅតាមអ្វីដែលយើងបានកំណត់អញ្ចឹងនេះនៅពេលដែលយើងចូលទៅក្នុង style theme ជាលក្ខណៈ office វាបោពណ៌បែបនេះនេះបែបនេះ angel នេះអាប៉ិចនេះ apothecary នេះ aspect austin នេះជាពណ៌យើងអាចជ្រើសរើសតាមគំរូដែលយើងចង់បាននេះជាលក្ខណៈបែបនេះក៏បានណាគ្រប់ style ដែលមានពណ៌ហ្នឹងហើយលោកអ្នកក៏អាចចូលទៅក្នុងនេះ reset the theme from executive នេះ new letter template មួយទៀត enable មួយទៀត browse យើងមានហើយបើសិនយើងធ្លាប់មានហើយយើងយកចូលតាមលក្ខណៈ browse for theme មានន័យថាទីយក theme ដែលយើងបានធ្លាប់ប្រើកន្លងមកយើងចូលតាមនឹងហើយមួយទៀតបើយើងអត់ទាន់មានទេយើងចង់ set up អីយើងធ្វើទៅលើនឹងយើង save current theme current ដូចថានេះអត្ថបទthem ដែលខ្ញុំកំពុងតែបង្ហាញនេះមិនតាន់ save ទេចង់រក្សាទុកវាគឺចុច save កន្លែងហ្នឹងបានបាទមួយទៀតលោកអ្នកត្រូវចូលទៅក្នុងខ្ញុំសម្លាញ់យកនេះសិនខ្ញុំយកពណ៌នេះចាស់នេះ clarity យកពណ៌នេះតិចតើស្អាតតិចពណ៌ដែលខ្ញុំចូលចិត្តហើយយើងអាចដូរពណ៌យើងអាចដូរពណ៌តាមប្រភេទនៃ color theme ហ្នឹងចូលជាលក្ខណៈ color នេះក៏បានបាទពណ៌នឹងហើយ style នៃ background នឹងហើយក៏យើងអាចដូរពណ៌នឹងបានដែរតាមប្រភេទ clear new theme color ណា create new theme color បាទយើងក៏អាចបង្កើតទៅលើពណ៌ផ្សេងផ្សេងទៀតដើម្បីទៅលើ theme ណាចូលទៅយើងជ្រើសរើសមើលប្រភេទ theme ពណ៌ដែលយើងចង់បានយកពណ៌អីនេះគេថាពណ៌ទៅលើអក្សរជាមួយនឹង background យកពណ៌អីមាន dark ហើយ색នឹង background នេះ light Light one នេះមានសមានខ្មៅមានសនេះ text background អាចយកពណ៌នេះក្រហមនេះហើយមួយទៀត text background ជាលក្ខណៈ light ដូចគ្នា accent one accent two វិញយើងអាចសេរីគ្រប់ពណ៌ដែលយើងចង់បានយើងផ្លាស់ប្ដូរតាមហ្នឹងមកតាមអ្វីដែលយើងចង់បានរួចហើយយើងដូរឈ្មោះដាក់ឈ្មោះអីដាក់ឈ្មោះអី my theme my theme
my team teams hi sale nè chọn sale má mũi tiệt dương ai sẽ lấy telephone phone này dương chẳng đố đố bàn cực tập hết này phone này dương chẳng đố đăng style tam tập hết angel george rồi cái năng nghi sưu là nó về để dương thưa ắt bắt cái sai chỉ bị sao bảo tê rồi có chỉ ắt bắt lẽ cái này này cả shop sai về chỉ cam bài tụm nơi bấy dương ai trả này này đố style máu chảy máu xa này ấy mũi tiệt tờ lơ effect này từ lơ lẽ cái nạn này ca ra cho na bắt hai em từ lơ so từ lơ cả phơi từ lơ thêm từng mù chấm những ai prà lẽ cái nạn phơi những bàn này chơi được tam vật phê để dựng trang bàn ba ô côn trán sản phẩm ca tam đan từ lơ ca điệp chom này ăn tập bọt chỉ lẽ cái nạn thêm những style những con ca sắc sảo trai chiếu này cảm ơn thì bên bị bỏ đọc và zoom complete cho subscribe cho nâng channel bọc dùm bán làm bây tựa bàn video thầm mây hay complete cho tất nâng website này phóng làm bây riêng video thầm mây cơ đôi khi này đại bạn zoom học cùng.